ប្រិមិត្តជាទីមេត្រីភ្នាក់ផ្អើលតារាភេទទី3យេយេប្រកាសឆ្លងកូវីដ-19 ធ្វើឲ្យរំជើបរំជួលដល់អ្នកសិល្បៈជាថ្មីកញ្ញាយេយេត្រូវបានមហាជនស្គាល់ច្បាស់ជាតារាសម្ដែងភេទទី3ដ៏មានទេពកោសល្យម្នាក់មានឈ្មោះបោះសម្លេងខ្លាំងក្នុងចង្កោមអ្នកសិល្បៈក៏ដូចជាពិភពសិល្បៈខ្មែរដែរ រាល់ការសម្ដែងរបស់តារាភេទទី3រូបនេះតែងទទួលបានការគាំទ្រជានិច្ចអ្វីដែល Facebook កញ្ញាយេយេបានរៀបរាប់យ៉ាងដូចនេះថា ការពេលណាខ្លាចណាស់ខ្លាចជួបណាស់ពេលនេះលទ្ធផលចេញហើយនាងខ្ញុំយេយេមានវិជ្ជមានកូវីដ-19បន្តពីផុសសារបែបនេះហើយគេក៏សម្គាល់ឃើញមានអ្នកគ្រប់គ្រងនិងមិត្តក្នុងចង្កោមសិល្បៈជាច្រើនផ្ដល់កម្លាំងចិត្តកុំឲ្យនាងតក់ស្លុតជាមួយនឹងការជួនពរឲ្យឆាប់ជាសះស្បើយត្រឡប់មកផ្ទះវិញផងដែរហើយអ្វីដែលពិសេសនោះយេយេក៏សំណូមពរដល់បងប្អូនដែលបានពាក់ព័ន្ធជាមួយនាង សូមប្រញាប់រុះរាន់ទៅធ្វើតេស្តរោគមេរោគកូវីដ-19ជៀសវាងការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរនៃវីរុសដល់កាយសាហាវនេះចា៎នេះគឺជាការភ្ញាក់ផ្អើលជាថ្មីទៀតហើយសម្រាប់អ្នកសិល្បៈបន្តពីបានដឹងថាតារាសម្ដែងភេទទី3ដែលល្បីឈ្មោះមួយរូបនោះកញ្ញាយេយេបានឆ្លងកូវីដ-19ដោយមួយរយៈចុងក្រោយនេះអ្នកសិល្បៈហាក់ស្ងប់ស្ងាត់នៃការឆ្លងកូវីដ-19 ប៉ុន្តែពេលដែលផ្ទុះកូវីដ-19 ទៅលើកញ្ញាយេយេនោះធ្វើឲ្យអ្នកសិល្បៈម្នាក់ៗកាន់តែព្រួយបារម្ភហើយក៏ភ័យបុកពួរផងដែរខ្លាចក្រែងមានឆ្លងកូវីដ-19ដូចជាយេយេព្រោះថាកញ្ញាយេយេបាននិយាយឲ្យថាការពេលណាខ្លាចណាស់ប៉ុន្តែនៅតែអាចឆ្លងកូវីដ-19បានដូច្នេះបងប្អូនត្រូវតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុត ព្រោះកូវីដ-19វាពិតជាឆ្លងលឿនសាហាវខ្លាំងមែនទែនយើងមើលមិនឃើញឡើយវាអាចនៅជុំវិញខ្លួនយើងគ្រប់ពេលទាំងអស់ដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា